អូនេះផ្លែច្រើនណាស់នេះវ៉ាវតែនេះផ្លែច្រើនណាស់ណាអាហ្នឹងម៉ានម៉ាននេះហីចាឡើងដើរចូលមកឡើងក្អូបឈ្ងុយឈ្ងុយតរេនហ្មងណា អាប៉ាវាបេះចោលលោក ហ្នឹងហើយអឺមកចការតរេនបងតែមិនមែនបានតរេនទេយ៉ាគឺបានខ្នោព្រោះតរេនវាអត់តន់ទុំវាតែបានប៉ុណ្ប៉ុណ្ណឹងឥឡូវបានខ្នោមួយអានោះដើមទូចទេប៉ុន្តែមិនបាច់និយាយនៅផ្លែផ្លែឡើងចង់បាក់ដើមអូបាយមើលនេះដើមឡើងទូចមួយផ្លែផ្លែយ៉ាងហ្នឹង ធំណាអានេះផ្លែសំ នេះឡើងប្រប៉ុណ្ប៉ុណ្ណាណៃនេះនេះឡើងមកណៅអានេះសបកខែហើយនេះគេហៅអាកាពើហ្នឹងឯង ពើហ្នឹងហើយកពើ ចង់5គីឡូឯនេះ 5គីឡូជាងផង អូនោះ អាហ្នឹងអាហ្នឹងអត់ទៅមានសាច់ទេតែសាច់វាមួយខ្លែមួយខ្លែ មួយខ្លែដល់វាអត់ទៅមានសាច់ទេមួយខ្លែវាធំប៉ុន្តែវាឆ្ងាញ់សាច់វាឆ្ងាញ់សបកក្រាស់ប៉ុន្តែអាសបកស្ដើងសាច់វាអត់ទៅឆ្ងាញ់ចាញ់អាសបកក្រាស់ឯងសបកក្រាស់ឆ្ងាញ់ជាងប៉ុន្តែអាបើនិយាយពីចំណេញអាសបកស្ដើងចំណេញជាងបានសាច់ច្រើនពីពីដើរដល់ក្រោមដើមតរេនតរេនអត់តន់ទុំទេប៉ុន្តែឡើងឈ្ងុយ កាត់ចោលពួកเราកាត់ចោល ឈ្ងុយអាតរេនកាត់ចោលទូចទូចហ៎ អញមកមើលពីតាមគុំនេះហើយ ចានេះអត់កាត់ចោលទេនេះអា1 3 3នេះ អាហ្នឹងប្តីខ្ញុំចង់ពិសោធន៍មើលគាត់ថាដាក់ជាច្រើនសាក់មើលយើងមិនបាច់កាត់ចោលសាក់មើលចង់សាក់ដឹងសាក់មើលសាក់មានអត់ហ៊ីចោះនៅហ្នឹងគាត់ថាស្បាយហ៎មូសាន់ឃីង អានឹងមូសាំងខេងអូចាដាំមូសាំងខេងដែរអូនេះមូសាំងខេងនេះ ឆ្ងាញ់ណាស់គេថាហ្នឹងពូជតរិនឆ្ងាញ់ជាងគេហើយ ហើយខ្ញុំខ្ញុំអត់ដែរញ៉ាំហងតែខ្ញុំញ៉ាំតែម៉ាន់ថងនិងម៉ាន់ថងឆ្ងាញ់ឆ្ងាញ់ អានេះហៅបាក់ជាងគេមកពីខាងហ្នឹងមកនេះ តោះ មកពីខាងហ្នឹង ថៃយាមខ្ញុំណាខ្ញុំមើល ត្រូវកក់កក់ឲ្យហើយនេះផ្លែផ្លែដល់ចុងនេះអ្នកទាំងអស់គ្នាមើលត្រូវកក់កក់ឲ្យហើយត្រូវការកក់ផ្លែនេះហ៎អានេះក៏បានដែរអូយផ្លែនេះផ្លែល្អមែនតែនល្អខ្លាំងមែនតែនហ្មងអាអូយឈ្ងុយឈ្ងុយឈ្ងុយមានត្រេននៅណានេះត្រេននៅនេះត្រេនជ្រុះគេកាត់ចោលហ្នឹងណា